មហាខ្សែភាពយន្តបុរាណខ្មែររឿងសូវណ្ណហុងរួមសម្ដែងដោយតារាភាពយន្តដ៏ល្បីល្បីដូចជាឈៀមជ័យគង់សំអឿនតារាស្រស់ស្អាតសម្បូស្នេហ៍ជួចចាក់យ៉ាងណាសំបានសូដានីតារាទឹកភ្នែកមានរូបឆោមស្រស់មកដល់ហើយអោតឌុំតារាកាយកាយហួសពីការស្មានម៉ុងដូលីនតារាកំប្លែងឯងដែលខ្លែងខ្លួនជានារីភេទម៉ែមឺនតារាសម្ដីទន់ត្រជាក់ពូកែលួងលោមកណ្ដោលគ្រុនអោផោព្រមទាំងតារាល្បីល្បីជាច្រើនរូបទៀតមហាខ្សែភាពយន្តរឿងសូវណ្ណហុងមហាវរៈក្សត្រនៃមាសតាំងគៀភិរិយបុរីទ្រង់ស្ដៀងមកដល់ហើយអឡូប្រកណ្ណាថ្លៃពិសេសអណាបត្រីយើងមិនឃើញមកគាល់យើងសូមទ្រង់ព្រះមេត្តាប្រោះមិនទាន់បានទទួលព្រះរាជបញ្ជាឲ្យចេញពីមលប់នៅឡើយទេក្រាបទូលណាយេទៅយើងបត្រីរបស់យើងមកព្រះពរម្ចាស់អស់លោកប្រកាសណាស់ឡើយសិនបត្រីយើងយងបត្រីព្រះមហាក្សត្រយើងមកដល់ហើយថ្វាយបង្គំព្រះបិតាបុត្រីសម្លាញ់បិតាតើបុត្រីមិនស្រួលក្នុងប្រកាយពលហើយបានជាមានប្រភ័ក្រសពូនខ្លាំងម្ល៉េះបើប្រាប់បិតាខ្ញុំម្ចាស់ចូលមនុស្សយុគពីរគឺអបសុខណាស់ខ្ញុំម្ចាស់មកនេះដើម្បីសំព្រៀងអញ្ញាតអំពីប្រាប់បិតាឲ្យរៀបក្បួនដង្ហែជូនខ្ញុំម្ចាស់ជាលើកដំបូងបង្អស់ទៅក្រសាននៅមាត់ស្ទឹងដើម្បីខ្យល់អាកាសបាន3ថ្ងៃអនុញ្ញាតឲ្យបានឲ្យទៅបត្រីសុបាយបតីទៅចុះប៉ុន្តែកុំទៅយូរពេកព្រោះអីបិតាប្រញាប់ទៅថ្វាយបង្គំគ្រូតាំងសិលនៅថាព្រះឥសូរផងអូករណាទីគុណដល់លើសលប់ណាស់ហើយក្រាបទូលអាបត្រីបិតាប្រញាប់ព្រៀបក្បួនដំណើរចេញទៅចុះតែចូលបត្រីកំដៅលះហេតុរហូតឲ្យសោះខ្លាចក្រែងមនុស្សឬសត្វគ្រុឌគេមើលងាយដល់ពុជពងយើងតែបើមាននរណាគេហ៊ានប្រមាថមើលងាយហើយបិតាស៊ូស្លាប់ណាស់បត្រីព្រះពរព្រះបិតាសូមកំប្រួយព្រះហរតេយសោះក្រាបទូលអនិច្ចាអើយមើលចុះប្រនាងកេតសូរយងគង់ប្រថាប់លើប្រថានមានសភាពស្ងៀមស្ងាត់ពេលក្រសាលស្រាប់ក៏ដូចគ្នានឹងប្រនាងចូលមកលុកប្រតីប្រនាងចង្អៀតចង្អល់ដោយប្រនាងត្រូវដោះស្រាយបញ្ហាស្មុគស្មាញជាច្រើនចម្ពោះដែលខ្លាចជាចំណោទអាចជួយបំពេអារម្មណ៍សំដំប្រតីឲ្យធីតាស្រីរីករាយបានឡើយណែបងព្រះនាងដូចជាព្រួយប្រតីខ្លាំងណាស់អាមែនវិញធ្វើម៉េចក្រាបថ្វាយបង្គំម្ចាស់ក្សត្រីមានល្អហើយច្រៀងក៏ច្រៀងទៅអានឯងដាក់ទំនុកនឹងព្រះនាមចាស់បត់នឹងរំទុកយ៉ាងម៉េចអត់ទេអឡឡោកញីឈ្មោលខ្ញុំចង់ទៅពពាតកៃបន្តិចសូមស្ដាច់ទៅម៉ែម្ចាស់អ្នកទាំងអស់គ្នាមិនបាច់ទៅទេយើងទៅតែម្នាក់ឯងបានម្ចាស់ស្ត្រីស្ដាច់គុំយើងទៅកសាលតែមួយព្រះអង្គឯងអញ្ចឹងក្រែងមានគ្រោះថ្នាក់ទៅម៉ែម្ចាស់មិនអីទេខ្ញុំទៅមិនឆ្ងាយទេបន្តិចទៀតខ្ញុំត្រឡប់មកវិញហើយណាវត្តថតទាំងពូនអ្នកចេះមកដោះរួមគ្នាយ៉ាងសុខសាន្តហើយមានសេរីភាពគ្រប់រួមរបស់ទាំងអស់សុខសាន្តមានគូសូមបីតែពណ៌ក៏ខំទៅដល់ប្រវេប្រវាតាមរកគ្នានីអាយបាក់សាបាក់សីវាមានសេរីភាពហោះហើរលេងសប្បាយខ្លះទៀតមានគូណែវាយ៉ាងសុខសាន្តក្នុងសម្បត្តិអកុសលអ្វីទៅរូបខ្ញុំព្រោះនៅគ្មាននេះគ្មានតម្លៃខ្វះសេរីភាពគ្រប់យ៉ាងគឺរំចាំតែថ្ងៃ
ព្រះបិតាយកបាយព្រះអេសូរីមានតែប៉ុណ្ណោះទេអូមានតែកំរងបុផានេះហើយតែជាតិណានៃសេចក្តីបរិសុទ្ធរបស់ខ្ញុំហើយអ្នកអាចជួយសម្រាលការឈឺចាប់របស់ខ្ញុំបានទួនណាហុងហើយតាអាត្មាអញត្រូវទៅជួយណែនាំគូផ្កានេះឲ្យទៅដល់ព្រះសុវណ្ណហុងឲ្យបានសម្រេចបូសេចក្តីប្រាថ្នាគេទរយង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 អូគេទរយងពីណាគេទរយងគេទរយងរីកមកគេទរយងអូអូនអូនអូនមកដល់ហើយអូនមកចិត្តបងបន្តិចមកអូនមកចិត្តបងបន្តិចមកគេទរយងអូនមកគេទរយងអូនគេទរយងនេះហើយកំរងបាដែរអូនផ្ញើមកបងគេទរយងគេទរយងគុំមហាផ្លឹកទៅអីលោកតានេះគុំណាអស់លោកមានឃើញគេទរយងរបស់ខ្ញុំបាទទេអត់ទេគាត់ទូអត់ទេគេទរយងព្រីកមកគេទរយងព្រីកមកត្រង់គ្រឿងសត្វគេទរយងគេទរយងអូននៅទីណាគេទរយងអស់អស់មកមកគេទរយងអូនគេទរយងគេទរយងអូគេទរយងអូនគេទរយងព្រីកមកគេទរយងនោះគេទរយងអ៊ីអត់ដល់គេទរយងព្រីកមកអឡូមិនបាច់មកតាមខ្ញុំទេបើត្រង់គ្រឿងសិនទៅក្រាបទូលគេទរយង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 អូនអូនទីនោះគេទរយងគេទរគេទរយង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 មិនទៅបុតបានធូរស្បើយខ្លះទេអូប្រមាណដាប្រមាណដាមានឃើញកិត្តសូរយងរបស់កូនដែរឬទេប្រមាណដាកិត្តសូរយងអូនកិត្តសូរយងអូនអូនមានទីណាកិត្តសូរយងទុំទៅបុតទុំទៅណាអូកិត្តសូរយងកិត្តសូរយងអូនអូនមកដល់ហើយហ៎អូនមានតាបងហើយកុំទៅណាកោបងណាអូនណាប្រាប់ថាកុំឲ្យទៅចិត្តចេះតែចង់ទៅចិត្តបើបុតកំពុងតែមិនស្រួលអញ្ចឹងគេតសូរយងអូនទៅណាគេតសូរយងចាស់នាងគេតសូរយងនឹងតារូបរាងល្អយ៉ាងម៉េចគេតសូរយងគេតសូរយងអូនអូនទៅណាគេតកេតសូរយងមើលបាត់ជននាងកេតសូរយងនឹងគេនៅឯណាទៅបាត់ទូបៃតាទៅបាត់នាងនោះនៅឯណាប្រាប់បៃតាមើលកំពស់ដូចចិត្តទេដូចជីវិតរបស់បងអើយហាមិនដេកឡើយទេក៏អូននៅកន្លែងដាក់បងទៀតបាត់ទៅបាត់បាត់ទៅបាត់
ប្របៃតាអូប្រមៀនដាទេភីលៀងមានប្រសងោយអីខ្លះម៉ែម្ចាស់ងោយមានគ្រប់យ៉ាងទាំងអស់តែព្រះរាជកុមារព្រះអង្គមិនព្រមតយសោះមិនអីទេថ្ងៃនេះកូនយើងបានស្រួលបួលហើយឯងចោលឲ្យឆាប់ឆាប់មកណាព្រះម៉ែម្ចាស់មើលបុតយើងឯមែនតើណាពើម្ចាស់មានការអីប្រាប់យើងភ្លាមពើម្ចាស់សូមព្រះករុណាកុំព្រួយព្រែកហារតិឲ្យសោះព្រះពើម្ចាស់កេតសរយងអេសំឡេងអូនទៅព្រួយអីម្លេះទេបងយូរហើយមិនឲ្យអូនចាប់អីកេតសរយងគេសរយងអូនមិនក៏អូនចង់រត់ចោលបងគេសរយងកុំទៅណាចោលបងណាអូនណាទៅណាចោលបងគេបោះព្រលៀងតាប្របិតាមិនមែនគេសរយងនោះបិតាព្រមៀតណាមែនចាំឲ្យកូនផងមិនមែនគេបោះលៀងតាអូនណានេះគេសរយងមិនដែរបងគាត់ច្រឡំហើយមិនមែនទេអូអាម៉ាក៏ហៅក៏ហៅបើគិតណាឆ្លៃទេទៅបត់ទៅគេសរយងព្រះម៉ែម្ចាស់ពំពេលជប់ពំពេលថ្ងៃបកហើយដល់រត់ទៅខ្ញាល់ឡើងខ្ញាល់ឡើងព្រះម៉ែម្ចាស់ព្រះអង្គអូតាអញ្ជើញចូលមកសូមក្រាបថ្វាយបង្គំព្រះករណាជាអម្ចាស់ជីវិតរបស់មិនតោះមានបើក្បួនមើលខ្លះនៅព្រះករណាថ្លៃពិសេសសូមទ្រង់ព្រះមេត្តាប្រោសព្រះអង្គនៅចាំបានដែរទីក្រាបទូលព្រះរាជបុត្រព្រះករណាមានព្រះជន្មគម្រប់20ព្រះវស្សាគូវាសនានឹងមានមិនដល់ហើយក្រាបទូលជីគូវាសនាឯណាបើបុត្រខ្ញុំបិឈួនកាន់តែខ្លាំងទៅហើយសូមទ្រង់ប្រទានទោសទូលព្រះបង្គំបានដេញជើងលេខល្អិតល្អន់ទៅឃើញថាគ្មានអ្វីគួរឲ្យសង្ស័យទៀតទេនៅក្នុងរឿងនេះសូមទ្រង់ព្រះមេត្តាប្រោសក្រាបទូលទេលោកពិជ័យហោរាទីឲ្យខ្ទេចខ្ទីម្ដងទៀតមើលទៅខ្ញុំអស់ចិត្តព្រះករណាធិសេះព្រះករណាថ្លៃពិសេសជើងលេខឆ្លើយថាអស់ពួកទេវតានៀបភពផែនដីទៀមថងមាសថ្វាយព្រះព្រៃជាយានដើម្បីភពព្រះជាយានទេវតាត្រូវការហងមាសព្រះករណាថ្លៃពិសេសពិតប្រកបណាស់ហើយក្រាបទូលព្រោះជើងលេខឆ្លើយថាព្រះរាជកុមារត្រូវត្រង់ព្រះរាមចងថ្នល់ក្រាបទូលថ្ងៃនេះជាថ្ងៃដ៏កត្រឹកដ៏មហស្ចារ្យព្រះករណាជាអម្ចាស់ជីវិតលើកដំបូងទ្រង់មានព្រះបញ្ជាឲ្យសម្បងសង្រងយាងអបអរុបរិយទីផ្ដាផងទាំងឡាយព្រមទាំងវត្តស័ក្តិសិទ្ធិទាំងអស់ក្នុងលោកយើងនេះមានអរិយតាពិតអត្តជាប្រធានឲ្យយាងមកទទួលគ្រឿងសក្ការៈបូជាផងទាំងឡាយដែលបានរៀបចំឲ្យផងនេះទៅតាមក្បួនច្បាប់បុរាណវិវត្តនីការមានសត្វផងសាជាទីពេញករាជហារតីដើម្បីឲ្យបានសំទៅតាមរីបំណងអើព្រះអង្គម្ចាស់សុវណ្ណហង្សជាបរិជាបុត្រាត្រូវដល់គូវាសនាដោយតម្រាយើងពីឯមែនសូមឲ្យពុកទីតាមានមហិទ្ធិឫទ្ធិទាំងឡាយមកសន្ធិដ្ឋក្នុងរូបសត្វផងនេះដើម្បីបញ្ជាក់ឫទ្ធិលភៈបោះហើលើពុកផែនអាកាសវិហារស្រែកប្រកាសទៀងថាយើងជាបំពួនបាសាមាននារីអាចារ្យគូគាដើម្បីជារស្មីនៃពុកយើងនេះ
ียสัตว์ห้องเนี่ยปฏิจังเชียงบัดชื่อแม่นะห้องสามจ่าจันดาเชียงเอ๋ยเชียงไตรอ่อนนะส้มเนี่ยช่วยน้องเชียงอ้อยบ้านหาตะจูปะเนียงเกตสุรยงพองนะมันเดียวฟังจนเนี่ยน้อมยืนติดเจ้ากลัวออกจากนะนี่หายตามโบโพธิสัตว์เคยที่ประสวามัยบดขยมจ้ามีนบดบรมัยนะก็เกิกออกกับพวกเทวดาเลือกกาเวฮาមនាលសពបាននេះពិតជាប្រាសាទព្រះនាងកេតសូរយងមែនសូមអរហងឯងចុះនៅទីនេះចុះគេមកហើយមិនក៏បាយថាមិនឲ្យមកវិញអ្នកណាមកមកក្រែងព្រានាងនឹងហើយដែលមានព្រានាងថាកេតសូរយងមិនមែនខ្ញុំម្ចាស់ទេអូតែប៉ុណ្ណេះហើយទោះជាអូនមិនមែនកេតសូរយងក៏ដោយក៏បងលែងតាចោលអូនហើយឲ្យស្បែកវិញមកមកពីណាអីក៏ប្រហែលមែនថាឲ្យគេមកហើយដល់គេមកមិនក៏បាយជាឆ្មៃឆ្មៃទៅវិញបើចង់បានសុបាយសុំថាឲ្យអស់ចិត្តសិនហ៊ាននិយាយប្តីប្តាំងចឹងប្រយ័ត្នទូលបិតាណាដឹងបិតាខ្ញុំជាយៈទេបើប្រកាសជាចង់សម្លាប់បងមែនមិនបាច់ទៅទូលបិតាអូនឲ្យមកសម្លាប់បងទេបងក៏សុខចិត្តស្លាប់ដោយស្នាប្រហោះអូនដែរណាប្រហាបងទៅក
ำอ้อยบองกูนึกได้กริมกรอปรัดสนายอย่างนี้ประหาบองเตยประหาบองเตยบองมันจังรัวนึกได้ปรัดไปโอนเตยประหาบองยังมันอายเฮียนสำหรับเนี่ยนาเตยตายเกลียบดาใบดาไปยัดเมียนโตดาลอัตมันสลับเจ้าโปรสนายอ้อยตายสมมวยหนังมวยเนี่ยดูจมวยเนี่ยนะขยมได้สกอร์ในไอพิการนะตลอดตัววิ่งเต้เปล่าไอ้กมกรังไหมบ้าประเนียงได้ประตีออกได้เมตตาหายน้าให้ตู้ประมกุมสมภัยโตปีประเนียงสันเจ้าตู้ประบังกุมคอมกัดปีนี้ดอกไอ้ขมิ้นสดไอชีวิตลูกบ้านมาดอกจิตจัดเกย์อันประในดอกตู้ประมกุมซ้อคงรู้เนื้อทั่วไปมาอ้ออารุกอาระเตปดาดาอักไซสังคาเตลอจิมนายตู้ประมกุมสมเลียปะเนียงสนะพระองค์พระองค์มาจ้าชบสันเอาตู้ประมกุมถั่วไปบัสออกตู้ประมกุมตายกรอนแต่สมัยมันเอาตู้ประมกุมได้จีมันจังพร้อมจังสรยองอ่อนทำไมจังทำไมก็อ่อนยมอ่อนยมสาวนักสไตล์พี่บอร์สต์ระบออ่อนด้วยประตูมันแบนดึกจนอดตีจังไม่ก็อ่อนยมอ๋ออ่อนคลายบ้ามันสมอตรานังอ่อนนะแต่เจอโยลซับโยลซงไอ้น้องอ่อนหายสมอ่อนกำซองไซนังประเทศดัสมอตรองระบบบองไอซ้อบองคอมฉลองการอากาเวหาปริพนมกรอมทมอปีนกอมวยระหดดอนกอมวยประเทศนังอปสะเนียเนียกรุบยางปรุแต่บองสมอออกปีจันดาได้บองปัญญาธาสู้สลับในขนมกันดับใดระบบอ่อนหายจิตเถื่อนตาบองสมเลียโอนมาเคลียสันไฮนะตำรอมกระใบดาโอนสไลมาวิ้งบองนั่งตู้กระใบดาบองอ้อยเพื่อปริจะสร้างมาโจดันดังโอนตามประปีนี้นะโอนประปอบสวามัยเปียธาประสวามัยด้านรสัตว์จังปีประออรบบอโอนได้หาบองอัมบันมันนี่หาสานมหาไปรู้สตับหายกลัวจองสตับมาดอเปี่ยมมัดนี่เมนคลำซาหน้าอ่อนบองมันจองเคลียดใจเปี่ยอ่อนมวยวิเนตีนาลายหน้าอ่อนส่งไปในทอมเจียมเนี่ยก็รำเจ็บรำจุ่มนั่งสิกระไดสนาหายได้ส่งอ่อนทายระซาสิกระไดสมอนนี่ไอ้ออกมาจะเวทนาประเลงนะแต่บองเปี่ยสาไปบองส่งเลี้ยอ่อนตะสนาตำรามเราจบสายบ้องนั่นตลับมาเราโอนเวงสอบประอังคุณเจียงใต้เจ้าขยังไม่จ่ายอยู่เป็นนั่งจ้าได้กำเปรียกันตากันตายตายมันแหละอายกายเกณฑ์ประลังบ้องบ้องสมทา
ับดัดตึกแนกนาดาดวงจันดามาโอนเวียชาปรับฐานเนื้อนึ่งสดายเทียมกรอบปมปรมจาไรเติมตาสันสายดาวชาตินี้ใสอาดเดียมยุ่มเอียนไพสดายเอาไว้เปรียบกันงาอ้อยบองคลาดจามก้มกาเมตตาก้มนึ่งอำเอียมรับมาเรียมมองจองส่องจันดานั้นกรมเตรียมดาลพระจาเตรียมสร้างอาณาจักรดวงใบอ่องแสงซาสดาคงมีบทตราที่เตียนมองขนมปีพบ